ធ្លាប់តែយកខ្មុំដល់ពេលយកព្រួតថ្ងៃមុនព្រួតតិចឡើងហើមមុខខ្មុំតិចអត់អីយកព្រួតរៀងភ័យភ័យនេះនៅក្នុងគុំអាស័យមកសបុកទៀតតែដឹងប៉ុណ្ណាឃើញមេហោះចូលភ្លុចភ្លុចនៅរៀងជ្រៅដែរនោះគេមានផ្លិតហើយប៉ុន្តែនឹងមានកូនមានអីអត់ទេល្ងិតពេកយកគោមមកទៀតនេះនៅខាងក្នុងហ្នឹងខំជឿគេយកម្រះព្រៅយកមកដាក់ណាត្រូវប្រមាណតនិចហ្នឹងហើយម្រះព្រៅឥឡូវមិនរួចពីបរិយទេយកបរិយតែនេះយកបានបងប្អូនបាន5ប្រទេសអានេះដាច់ជា2មើលក្បាលទឹកវានេះតិចច្រឡំតែខ្មុំអីរៀងហត់តិចមុតបន្លាផងអីផងខំទៅជឿគេយកអាស្អីដើមហាព្រៅយកមកដាក់វាអត់តិចម៉ែហើយខ្នងផងអីផងធ្លុះទាំងអាវទៀតចុងក្រោយយកបរិយដដែលក្បាលទឹកគ្រាន់បើតាវាក់គៀបន្តិចមិញទើសមេឃធំធំស្មើខ្មុំ4 5ដែរហ្នឹងបានប្រហែលមួយដបទឹកសុទ្ធដែរតាមស្មានបាទទឹកស្អាតទឹកវារៀងសូអត់ដូចខ្មុំសូស្លែតហ្មងខ្មុំរៀងក្រហមយ៉ាងហ្នឹងតិច